ha mấy con ăn nhầm chẳng bóng nhầm ó lỡ nhầm mày ơi nhầm mày bắp kia bên sờ bọ đi can nơi chừng mùi song xa chắc đôi ăn bên sờ bọ trong phò ấy chẳng để hai phong pha cha oi mà chui bộ với như ha lên nâng á miền song xa chắc mà bị nè miền tại song xa không mày lấy nhung rồi khơi cái lạnh chụp xa va môi tia rồi từ đấy cứ đang để chụp prosmos mồ mơ từ chmua hang tới cứ đang thật small bắp ban naได้xoay riêng dương á sờ bọ cái lạnh nhầm ấy tại cái lạnh prosmos này môi cứ thay nhung oi đập lượt đập mồ trong mình nhầm lẹ cái nạ cua xa của ban sweet đụng nhung pi nè này của ban hai mình nói cái lạnh prosmos nước miền chả nó chập pi mà mởn pi ấy lang tơ nhung trụ chất đất ở rõm chmui mùi đằng sạch ăn đi ơi ngành sờ lọp cặp lô mong cứ thay nhầm lằng mặt khai mà pe là nghiền che tia tới cứ ban thọtรูปสะอาดrefresh มองอ่ะโดยซาตรูจิตง่ายนั่งอ่ะแล้วดับใบชามาจานตีแต่กรุงสมอตุกุท่าหลังเฮียแจ้นอกไหลในฮัสเซลลอยให้บ้านระบอบง่ายตีสำหรับตีตังไว้เนี่ยคือนึกสวายเรียงยืงเนอะจำยำดักลูกเคสันให้ประหารเพลตามกราวดังมาจีน่ากระไหลกอดคือง่ายกรบมุกมาถนัดยำมามุกไทยมามุกมามุกไทยมามุกอดมีน้อยบัดเตะสมัยแต่สุบฮอดมีอะไรก็มีน่ะจังยำไอ้ดักนั่งแต่คือกอดดักเอาถึงออกบุงโน้นั่งยมนี่คือท่าเมาตั้งปีหลังเงี้ยแล้วโคตรตัวแต่ยกบันเตอร์เตี้ยเว้ยง่ายกว่าสะอาดเปย์ยบกว่าสะอาดโอ้ยแต่สเปียบเนี่ยนี่คือท่าเอาอุ้ยจังมาเลยกันนะสวีทรีเล็กเองจังงั้นนะดักสุบฮอตพอดมาชนะหรือมวยโกสักอ่างไอ้นะโกยขนมเคลียสดับเพลงจุ่มเรียงไอ้คือท่าบ้านน่ะเซ่เมาให้คือดังตาอดคอบำน้องเตะกระไหลในมวยยมเนี่ยคาสวายเรียงได้จังงั้นแต่เป็นกระไหลบอชง่ายกระไหลอ้อกระไหลซอมโร่รีเล็กเฟรชคือดังแต่ใจชูน้อยในตัวเคลียบ้านเมาได้กระไหลนั่งเมียนชโมท่าโปรสมอลเราวันนี้เราเตอร์สรูโมในตัวเคลียจีมาดอเตโกกระสังนะแต่ตรองโมรอบวงโบเลงนี่คือเยิ้มบัดมาขังสดามในแต่ตัวเคลียนี่ยืบัดมาไว้นะในไปแต่ยังบัดหายคือยังปะโตเตตรองหล่อโหดตีบัมพอดในสิ่งใดสิ่งไหนให้ส่วนแต่เดียคือยังเตอตรองตีอัดบัดในตัวเคลียคือมาปีน้องคือตรองหล่อโหดมาได้ยังนังเคยรวงวงมูในมวยตัวเตตรองอัดการเร่งจังยังเตอแต่บัดสดามปียังบัดสดามรวยให้คือยังปะโตเตตรองตีอยู่เตอคือตรองหล่อโหดชัวรอคลั่งเหมือนเต้นชีแต่ตามเพลย์เบตองนั่งมาคือมันติ๊กแต่คือมาดอลโมไอ้บ้านในต่อคลีอัดบ้าเต้จงยังแต่ละลูกเคสันอ้อยไทม์นี้ดอลลอยคือกันไหลโปรสมอบ่เยิงนั่งต่อมันเส้นมาแดกคลายมากเทมยำใส่อ่างรูมือกดยำพอดจมเคลียกับบานได้บ้านยำมาตัวเหนือทัชจุมอดโมพิเศษก็คือบ้านทอดรูปเล่งสะอาดอันนี้คือจิบไผ่บักกอดมันฉงอไอ้อาจจะต้องตะกอดบานวิตโอนั่งมันเคลียยังสวยจรันเหมือนแต่ใจมาทอดแน่นะสะอาดไม่แบบประธานหนึ่งก็วอดก็เชื่อได้แต่กับปัดคือยิ้มทอดหนึ่งสวายริงสองแต่เราเคยประสาทและครูนวิเตียตัวเนี่ยต่อคณีต่อจำยมแปรบแต่บ้องมันหนังเธอคือยิ้มเธอมาทอดสอเสมวยนั่งเสลียชดแบบโบราณบามุกวันคือยิ้มเมคอัพครูนไอแบบสาบซ่ามวยเซลลอยยังได้บ้านใหญ่ปีกรมการเงี้ยทอดวันโอยเนี่ยต่อคณีโยจะตุกดะลอยยิ้มขลังแคลงโมให้สู้ถักกรมการเงี้ยนั่งยิ้มชนายลอยออกประมาณบ้านกอดโยจะตุกดะยิ้มไม่เกิดมันชนายลอยสมัยทำร้อยมาเรียสาบ้องก็จะเชียงทอดยิ้มไงแกเป็นจังเตอคือกดฟรีทอดเอาอัดกดลอยเตะให้ชนายตีตังทอดนั่งคือเมียนชโมแทบประสาทวัดตูมันดังท่านใหญ่ข้อใหญ่ตราเงินประสาทนั่งคือซอลไปจนวนบนได้แต่เนสไฟริงเอาไปให้เจ้าเซอร์มินัสโกเตะสมัยแต่ยมกอดสโกนะบันบ้องจึงทอดกดประบัวมาทอดเตอบันสโกตามปัดประสาทนั่งเนสไฟริงซอเคยยมเมคอัพสาบซาบเตอทอดวิตโอนั่งเดซ่าแต่ยมตับจมูกหนึ่งคุชเซนฟิลิกเนี่ยเนอะจังงั้นยมเป็นแต่ปันนั่งคือ มันบัดจำแต่พัดมกเตะแต่กลายมันก็เหลือปอกเหลือพนักมันติ๊กคือสะอาดหมดคู่สันยังใส่สตาร์เงี้ยพลายจะเหลือสบายสำคัญนะบ้านมกอลงก็ล้มหมดบางสนามมันละอ้อทนหนึ่งเยอะทนหนึ่งเตอประมาณจนประมาณต้องก่อนมันกอบแต่ได้คันคำจบสบายมุกยังมันอยู่ละอ้อตีจังไงบันยมยอตัวตัวเบอร์มาซาตัวนอบกับบ้านยอตอบตัวเตะกับบ้านนั่นน่าจะเหมือนคู่สันฟิลิกสลังนะก็ชื่อนะได้ดังซาไปมาอย่ามุนก็ยมทั่ววิตโอเปะปอนจมูกหนึ่งเรื่องสกายค่ะการนุบุงโหนจูนยมแต่จะทนามปันตายแล้วยมจูนกวดมาจะทนามเว้ยดับเตอร์เรื่องกับพลายมันติ๊กเอ็นเตะเรื่องดังไปให้หัดบานเตะตกหัวเป๊ะคือดังแต่เอวังสันเตะหมอเนี่ยได้สลังสัตว์จำมันโยรำมวยบ้านใหญ่ไปสกายโอในยมจะวะสังหายดังแต่พอดปุยออกหมอเข้าแต่สกายได้ยมอัดบ้านจะคือในรัวถึงรัวไงเลงพร้อมปลายพร้อมข้าวพร้อมบ้านใหญ่ไปสกายวันนี้ลดเตาหัวจวบไตจวบเจิงนั่นลมล้างบางทวีประตูตอนที่คือเท้ารถโลดล้างเลือปุกไก่ดอนไอยบใหม่โนเยอะนึงในต่างอักในเมาไปเล่งบาลเว้ยกายก่อนเคยคือน้องคนโลดต่อเตาตัวโมเมนไอคือทางขยายมาคว้าอย่าดึงทมได้ในต่างอักในบุกโดยสายสกายนี่มวยคือตกอดกาด้วยนะมันทาข้ามมันทาขยายได้ค่าคือเตอแต่มาจะวะสังกาเปียชงือสกายสกูดนึงโมรู้ชงือนึงยังเมิดเคยแต่อย่าไปใบค่ายบรรทุกตกจังโซทาบรรทุกตกให้เชียบากาจอมร้อยคืออดเตะให้เกกอดไอตก
យូរដែរហាមភ្លាមគឺត្រូវតែមកចាក់ភ្លាមទុកយ៉ាងយូរ24ម៉ោងឬមួយក៏12ម៉ោងបានហើយមានអីឥឡូវអស់60រៀលលេទុកលុយទិញ skin care ឲ្យប្រពន្ធនេះមិនដឹងជាល្អប៉ុណ្ណាព្រោះជាប្រចាំរាល់ថ្ងៃរាល់យប់គឺខ្ញុំអត់ភ្លេចទេអ្នកទាំងអស់គ្នាគឺលាបជាមួយនឹងឈុតមុខ OG ដំបូងគឺខ្ញុំលាបជាមួយនឹងសេរ៉ូម VIP OG សេរ៉ូមនេះហើយគឺថាបកាយខ្លាំងទៅលើបញ្ហាស្នាមជួយព្រមរុនយើឲ្យមុខយើង smooth ម៉ត់អឡូហើយកុំភ្លេចលាបបោកជាមួយនឹងណែនគ្រីម OG ផងព្រោះបងដែលគាត់មានបញ្ហាមុខមនថាមុនតូចមុនធំមុនខ្ទុះមុនកាមុនក្បាលខ្មៅឬមួយក៏មុនខ្ទីកខ្ទើមុខមិនម៉ត់មិនអឡូងមិនកឡោមុខខ្មៅស្អាតរុនយើធំមុខស្នាមខ្លាំងឯហ្នឹងមុខអាលីរោមុខកតួអាលាក់ស៊ីមុខដែលនិយាយប្រតិកម្មឯហ្នឹងគឺអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងឈុតមុខ OG នេះបានដូចគ្នាហាមិនក៏អាចញ៉ាំចឹងបងញ៉ាំអស់លើអត់ញ៉ាំទេឲ្យញ៉ាំមិនបបកាមានសបកនេះកាលនៅជាមួយសង្សារចាស់ដូចអត់មានសបកចឹងផងអីចឹងទៅហៅសង្សារចាស់ឲ្យមកជួយបកវិញទៅហាលេងហ្នឹងមានសង្សារចាស់មកពីណាមានតែសង្សារក្មេងឥឡូវខ្ញុំរកឃើញកន្លែងឈប់សាវ៉ាមួយទៀតហើយមកទៅនេះគឺដឹងតែជួបប្រុសស្មោះមកមើលតែឈ្មោះហាងទៅក៏ដឹងថាស្មោះប៉ុណ្ណាដែរស្វ័យរៀងយើងសបោកន្លែងញ៉ាំអីតែកន្លែងប្រុសស្មោះនេះមួយគឺថាខ្ញុំឲ្យ10លើ10មកចង់មកញ៉ាំលក្ខណៈគ្រួសារក៏បាន sweet ដូចខ្ញុំ2នាក់នេះក៏បានហើយមីនុយកន្លែងប្រុសស្មោះហ្នឹងមានច្រើនណាស់ឆាប់ពី12000អីឡើងទៅខ្ញុំជក់ចិត្តដិតអារម្មណ៍ជាមួយនឹងសាច់អាំងនេះអើយឆ្ងាញ់ស្លាប់កប់លោហ្មងគឺថាញ៉ាំឡើងម៉ត់ខាយដល់ពេលល្ងាចចេះទៀតទៅគឺបានថតរូបស្អាតrefresh ហ្មងដោយសារតែរសជាតិឆ្ងាញ់ហ្នឹងហើយឥឡូវដាក់បាយឆាមួយចានទៀតមើលតែគ្រឿងសមុទ្រទៅគឺថាឡើងហៀចាមកកន្លែងនេះហ่าសែវលុយហើយបានរបស់ឆ្ងាញ់ទៀតសម្រាប់ទីតាំងវិញគឺនៅស្វាយរៀងយើងនៅខ្ញុំដាក់ location ឲ្យបង្ហាញផ្លូវតាមក្រៅដឹងមិនទេណាកន្លែងគាត់គឺឆ្ងាញ់គ្រប់មុខមកថ្នាក់ញ៉ាំអស់មួយមុខថែមួយមុខអស់មួយមុខថែមួយមុខអត់មានឲ្យបាត់ទេសូម្បីតែស៊ុប hot pot មីហលអីក៏មានដែរចង់ញ៉ាំអីដាក់នឹងទៅគឺគាត់ដាក់ឲ្យទាំងអស់បងណូនឹងខ្ញុំនេះគឺថាមកតាំងពីល្ងាចរហូតទៅយប់បានទៅផ្ទះវិញថ្ងៃក៏ស្អាតពេលយប់ក៏ស្អាតអុយទេសភាពនៅនេះគឺថាឲ្យអួយចង់មកលក្ខណៈ sweet relax អីអញ្ចឹងណាដាក់ស៊ុប hot pot មួយឆ្នាំងឬមួយក៏សាច់អាំងអីហ្នឹងគួយជំនុំគ្នាស្ដាប់ភ្លេងចម្រៀងអីគឺថាបានអាសែមកហើយគឺដឹងតែអត់ខកបំណងទេកន្លែងនេះមួយខ្ញុំអ្នកខាត់ស្វាយរៀងដែរអញ្ចឹងតែមានកន្លែងរបស់ឆ្ងាញ់កន្លែងល្អតម្លៃសមរម្យ relax fresh គឺដឹងតែចែកជូនឲ្យអ្នកទាំងអស់គ្នាបានមកដែរហើយកន្លែងហ្នឹងមានឈ្មោះថាប្រុសស្មោះផ្លូវវិញរត់ទៅស្រួលមកអ្នកទាំងអស់គ្នាជិះមកដល់អទេសគោការ៉ាសាំងណាទៅត្រង់មកដល់វងមូលេងនេះគឺយើងបត់មកខាងស្ដាំនេះអ្នកទាំងអស់គ្នានេះគឺបត់មកហើយណានៅពេលដែលយើងបត់ហើយគឺយើងបន្តទៅត្រង់រហូតដល់ទីបំផុតនៃសេចក្តីស្នេហាសួនតាឌីគឺយើងត្រូវទៅត្រង់ទៀតអត់បត់ទេអ្នកទាំងអស់គ្នាគឺមកពីនោះគឺត្រង់រហូតមកដល់យើងនឹងឃើញរង្វង់មូលនេះមួយតយទៅត្រង់អត់កើតទេអញ្ចឹងយើងត្រូវតែបត់ស្ដាំពីយើងបត់ស្ដាំរួចហើយគឺយើងបន្តទៅត្រង់ទៀតនិយាយទៅគឺត្រង់រហូតស្រួលរកខ្លាំងមែនតើជិះទៅតាមផ្លូវបេតុងហ្នឹងមកគឺមិនតិចទេគឺមកដល់មកហើយបានតែអ្នកគ្នាអត់ច្បាស់ទេខ្ញុំតម្លាក់ location ឲ្យថែមនេះដល់ហើយគឺកន្លែងប្រុសស្មោះរបស់យើងហ្នឹងតមិនសិនមរៈខ្លាយមកបោកធីមញ៉ាំសាច់អាំងឬមួយក៏ញ៉ាំផតជុំគ្នាក៏បានដែរបានញ៉ាំឲ្យទៅនាថាជក់មាត់មកពិសេសគឺបានថតរូបលេងស្អាតហើយនេះគឺជាភ័យរបស់គាត់មានឆ្ងល់អីអាចតាក់ទងទៅគាត់បានវីដេអូហ្នឹងមានគ្នាយើងសួរច្រើនមែនតើចៃអេម៉ាថតនៅណាស្អាតម៉េចបើប្រាប់ថានៅអង្គរវត្តក៏ជឿដែរតែការពិតគឺខ្ញុំថតនៅស្វាយរៀងសោះតែរកឃើញប្រាសាទលាក់ខ្លួនមួយទៀតទៅអ្នកទាំងអស់គ្នាតោះចាំខ្ញុំប្រាប់ដំបូងមុននឹងទៅគឺខ្ញុំត្រូវមកធ្វើសក់សិនជាមួយនឹងស្លៀកឈុតបែបបុរាណបើមុខវិញគឺខ្ញុំ make up ខ្លួនឯងបែបសាបសាណាមួយសែវលុយយើងដែរបើនិយាយពីក្រុមការងារថតវិញអូយអ្នកទាំងអស់គ្នាយកចិត្តទុកដាក់លុយខ្ញុំខ្លាំងមកហើយសួរថាក្រុមការងារនឹងខ្ញុំចំណាយលុយអស់ប្រមាណបានគាត់យកចិត្តទុកដាក់ខ្ញុំម៉េចគឺអត់មានចំណាយលុយស្មីតែ100រៀលដោយសារបងគឺជាជាងថតខ្ញុំថ្ងៃការពេលអញ្ចឹងទៅគឺគាត់ free ថតឲ្យអត់គិតលុយទេហើយចំណែកទីតាំងថតហ្នឹងគឺមានឈ្មោះថាប្រាសាទវត្តទូលមិនដឹងថានិយាយខុសនិយាយត្រូវទេប្រាសាទហ្នឹងគឺសល់ពីជំនាន់មុនដែរតែអ្នកស្វាយរៀងក៏ប្រហែលជាអត់សូវមានអ្នកស្គាល់ទេសូម្បីតែខ្ញុំក៏អត់ស្គាល់ណាបានបងជាងថតគាត់ប្រវួរមកថតទៅបានស្គាល់តាមពិតប្រាសាទហ្នឹងនៅស្វាយរៀងសោះហើយខ្ញុំ make up សាបទៅថតវីដេអូហ្នឹងដោយសារតែខ្ញុំតបជាមួយនឹង Cushion Felix ញ៉ាំដល់អស់គ្នាខ្ញុំមានតែប៉ុណ្្នឹងគឺខ្ញុំមិនបាច់ចាំទៅផាត់មុខទេតែក្រែម color ថ្ពណ៌ color ភ្នែកមិនតិចគឺស្អាតមក Cushion យើងសាច់ស្ដើងងាយ apply ទៅលើស្បែកមកសំខាន់ណាស់បានមុខអលោងកលោមមកបាំងស្នាមបានល្អធន់នឹងញើសធន់នឹងតើប្រហែលជាន់ប្រហែលតង់ក៏មានកបតែបតាដែរខាន់ខំជាប់ស្បែកមុខយើងបានយូរល្អទៀតចឹងហើយបានខ្ញុំយកទៅធ្វើម្សៅទំនាប់ក៏បានយកតបទៅទេក៏បានដែរណាជាមួយនឹង Cushion Felix
ស្រឡាញ់ណាស់ក៏ឈឺណាស់ដែរដឹងស្រាប់ហើយមួយរយៈមុនគឺខ្ញុំធ្វើវីដេអូពាក់ព័ន្ធជាមួយនឹងរឿងឆ្កែខាងកាលនោះបងណូជូនខ្ញុំទៅចាក់ថ្នាំប៉ុន្តែឥឡូវខ្ញុំជូនគាត់មកចាក់ថ្នាំវិញស្ដាប់ទៅរឿងក៏ប្លែកមិនបន្តិចអីបន្តិចតែរឿងហ្នឹងប្រហែលអត់បានទេទុកហួសពេកគឺដឹងតែអេវ៉ាំងសាន់តេហ្មងអ្នកដែលស្រឡាញ់សត្វចិញ្ចឹមបានយល់អារម្មណ៍មួយហ្នឹងនិយាយពីឆ្កែល្អៗដែលខ្ញុំចាក់វ៉ាក់សាំងហើយគឺដឹងតែផុតពូជអស់ហ្មងខុសតែឆ្កែដែលខ្ញុំអត់បានចាក់គឺនៅរស់ទាំងអស់ថ្ងៃលេងផងបលែងផងហើបផងបើនិយាយពីឆ្កែវិញលោតតោងឲ្យជាប់ដៃជាប់ជើងនៅលំឡើងបើកទ្វារបន្ទប់មិនតាន់ទេគឺថារត់លោតឡើងលើពុកហើយដល់អីយប់មិញណូយើងនឹងអ្នកទាំងអស់គ្នាមកពីលេងបាល់វិញឆ្កែគាត់នៅឃើញគឺនាំគ្នាលោតទៅតោងទៅមកមានអីគឺថាខ្ញៅមកខ្វាយរៀងធំដែរអ្នកទាំងអស់គ្នាព្រោះដោយសារឆ្កែនេះមួយគឺទុកអត់កើតទេណាមិនថាខាំមិនថាខ្ញាដាច់ខាតគឺត្រូវតែមកចាក់វ៉ាក់សាំងការពារជំងឺឆ្កែឆ្កួតនឹងមកព្រោះជំងឺនឹងយើងមើលអត់ឃើញទេតែរយៈពេល3ខែបានធ្វើទុកចង់សួរថាបើធ្វើទុកឲ្យព្យាបាលកើតអត់ចម្លើយគឺអត់ទេហើយគេក៏ឲ្យទុកយូរដែរភ្លាមគឺត្រូវតែមកចាក់ភ្លាមទុកយ៉ាងយូរ24ម៉ោងឬមួយក៏12ម៉ោងបានហើយមានអីឥឡូវអស់60រៀលលេទុកលុយទិញ skin care ឲ្យប្រពន្ធនេះមិនដឹងជាល្អប៉ុណ្ណាព្រោះជាប្រចាំរាល់ថ្ងៃរាល់យប់គឺខ្ញុំអត់ភ្លេចទេអ្នកនរគ្នាគឺលាបជាមួយនឹងឈុតមុខ OG ដំបូងគឺខ្ញុំលាបជាមួយនឹងសេរ៉ូម VIP OG សេរ៉ូមនេះហើយគឺថាបកាយខ្លាំងទៅលើបញ្ហាស្នាមជួយព្រមរុនយើឲ្យមុខយើង smooth ម៉ត់អឡូហើយកុំភ្លេចលាបបោកជាមួយនឹងណែនគ្រីម OG ផងព្រោះបងដែលគាត់មានបញ្ហាមុខមនថាមុនតូចមុនធំមុនខ្ទុះមុនកាមុនក្បាលខ្មៅឬមួយក៏មុនខ្ទីកទើមុខមិនម៉ត់មិនហឡងមិនកឡោមុខខ្មៅស្អាតរុនយើធំមុខស្នាមខ្លាំងឯហ្នឹងមុខអាលីរោមុខកតួអាលាក់ស៊ីមុខដែលងាយប្រតិកម្មឯហ្នឹងគឺអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងឈុតមុខ OG នេះបានដូចគ្នា